សម្តេចនាយកហ៊ុនសែនអំពាវនាវឲ្យបងប្អូនដែលរៀបពិធីមង្គលការទាំងឡាយប្រសិនបើអាចពន្យាបានសូមពន្យាសិនបានកាលពីយុគថ្ងៃច័ន្ទទី22ខែកុម្ភៈឆ្នាំ2021កន្លងទៅនេះសម្តេចអគ្គមហាសេនាបតីនាយកហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាអញ្ជើញថ្លែងសារពិសេសទៅកាន់បងប្អូនប្រជាពលរដ្ឋទូទាំងប្រទេសតាក់ទងទៅនឹងស្ថានភាពជំងឺ កូវីដ-19 ថ្លែងនាយកការនោះដែរប្រមុខរាជរដ្ឋាភិបាលកម្ពុជាបានសម្រេចចូលសែនបានអំពាវនាវបាទដល់បងប្អូនដែលរៀបពិធីមង្គលការទាំងឡាយប្រសិនបើអាចពន្យាបានគឺសូមពន្យាសិនសម្តេចនាយកបានទទួលទៀតថានៅក្នុងករណីមិនអាចពន្យាបាននោះសូមមេត្តាកាត់បន្ថយចំនួនមនុស្សឲ្យនៅតិចបំផុតទៅតាមអ្វីដែលអាចធ្វើទៅបានដោយអនុវត្តទៅតាមវិធានការនិងការណែនាំរបស់ក្រសួងសុខាភិបាល ម៉ែកុងឡែនផ្ដើមជីវិតរីករាយនិងជោគជ័យនៅទីនេះថាប់1ត្រែងរំអិលមានគុណភាពខ្ពស់លំដាប់ថ្នាក់លេខ1ពីសហរដ្ឋអាមេរិកស្កេតឈើម៉ាក់ស្បែកជើងល្បីរបស់សហរដ្ឋអាមេរិកខ្ញុំស្រឡាញ់ស្កេតឈើខ្ញុំស្រឡាញ់ស្បែកជើងរបស់ខ្ញុំ